បាទរៀងយ៉ាងបាទនេះឃ្លានឃ្លានណាហើយយើងងាប់ហើយហឹបបាយតែងទៅទីតឡានទៅទីនំប៉័ងបាន4-10ហើយឡាននៅផ្ទះជិះមកមិញដើរកើតឥឡូវទៅវិញដើរកើតអូព្រឿនមិនយកម៉ូតូមកអីយកមកទេមកកាន់កាបានឡូតមានស្គាល់ណាគេរីកអូពូអើយព្រឿនយកទឹកមកយួរទីបានទេយកទឹកយកពីយួរទីមកបានទេពីពីមនុស្សងៀមថតស្លឹកអូយ2 3